ការស្ដីបន្ទោសកូនខ្លាំងៗនៅពេលដែលកូនធ្វើខុសអាចនឹងប៉ះពាល់ទៅដល់អារម្មណ៍និងការលូតលាស់ផ្លូវចិត្តរបស់កូនៗខាងក្រោមនេះគឺជាមូលហេតុសំខាន់ដែលយើងគួរតែយល់ដឹងទាំងអស់គ្នាទី1ប៉ះពាល់ទៅដល់ទំនុកចិត្តលើខ្លួនឯងនៅពេលដែលកូនត្រូវបានស្ដីបន្ទោសខ្លាំងៗឬក៏ស្ដីជាញឹកញាប់កូនអាចនឹងមានអារម្មណ៍ថាខ្លួនឯងនឹងមិនល្អគ្រប់គ្រាន់សម្រាប់ឪពុកម្ដាយវាធ្វើឲ្យពួកគាត់បាត់បង់នូវទំនុកចិត្តនិងខ្លាចដែលមិនហ៊ានធ្វើអ្វីដែលថ្មីៗទី2បង្កនូវភាពភ័យខ្លាចការស្ដីខ្លាំងៗធ្វើឲ្យកូនភ័យឪពុកម្ដាយមិនគួរប្រើពាក្យដដែលស្ដីបន្ទោសឲ្យកូននោះទេដូចជាពាក្យថាហេតុអ្វីក៏កូនមិនចេះចាំហេតុអ្វីក៏កូនធ្វើខុសដដែលពេលណាទៅកូនចាំពេលណាទៅកូនកែប្រែវាប៉ាពិតម៉ាក់ពិតជាអស់សង្ឃឹមចំពោះកូនមែនទែនពាក្យទាំងអស់នេះនឹងធ្វើឲ្យកូនបាក់ទឹកចិត្តទី3ប៉ះពាល់ដល់ទំនុកចិត្តក្នុងគ្រួសារសំទោសទី3ប៉ះពាល់ដល់ទំនាក់ទំនងក្នុងគ្រួសារបើស្ដីបន្ទោសខ្លាំងញឹកញាប់កូនអាចនឹងឆ្ងាយចិត្តឬក៏មិនសូវចង់និយាយបញ្ហារបស់ខ្លួនជាមួយនឹងឪពុកម្ដាយទី4បង្កអាកប្បកិរិយាឆ្លើយតបអវិជ្ជមានពាក្យនេះមានន័យថាកូនខ្លះអាចនឹងតបមកវិញឬក៏ខ្លាចជាមនុស្សដែលងាយនឹងខឹងព្រោះតែពួកគេរៀននៅគំរូនៃការប្រស័យទាក់ទងដោយភាពសម្លេងខ្លាំងពីឪពុកម្ដាយតើយើងគួរធ្វើដូចម្ដេចជំនួសមកវិញនិយាយដោយសម្លេងស្ងប់ស្ងាត់ប៉ុន្តែម៉ត់ចត់ពន្យល់ថាកូនធ្វើខុសត្រង់ណានិងហេតុអ្វីដែលកូនមិនគួរធ្វើវានិងអាចឲ្យកូនកែសម្រួលវិញដោយប្រើនូវភាពវិជ្ជមានចំពោះកូនទី3បង្ហាញពីវិធីឲ្យធ្វើត្រឹមត្រូវទី4លើកទឹកចិត្តកូនព្យាយាមកែឲ្យកូនកែខ្លួនមានន័យថាលើកទឹកចិត្តឲ្យកូនហើយព្យាយាមឲ្យកូនកែខ្លួនម្ដងបន្តិចនោះទើបជាអ្វីដែលល្អការអប់រំក្តីស្រឡាញ់និងការយល់ចិត្តនឹងជួយឲ្យកូនរៀនពីកំហុសនិងលូតលាស់បានល្អជាងការស្ដីបន្ទោសខ្លាំងសូមអរគុណបើសិនជាទាំងអស់គ្នាយល់ថាវីដេអូនេះមានប្រយោជន៍សូមចែករំលែកវីដេអូនេះទៅមនុស្សជុំវិញខ្លួនរបស់អ្នកសូមអរគុណជួបគ្នានៅវីដេអូក្រោយ